ពេលខ្ញុំពេញវ័យពុកម្ដាយបានលំទៅថ្វាយឲ្យបងគុំទូលសូមព្រះសង្ឃពេលខ្ញុំពេញវ័យពុកម្ដាយបានលំទៅថ្វាយឲ្យបងសាំងស្នាមរៀនអង្គសោជាតិសង្វាតណៃធោះស្រវាអោវិជ្ជានៅពេលខ្ញុំពួងម្ដាយអ្នកទូលត្រៃចិត្តសប្បាយបាយក្រៃមានអ្វីកាំងណានីនៅពេលខ្ញុំពោះដៃអ្នកទូលត្រៃចិត្តសប់មើបាយក្រៃមានអ្វីកណនីបានពោះជាសងមេត្តាបៃតាគោរពមកអន់ទីដោយសັດធាស្មោះសងធំថាបូនបានហើយរំដោះពីគ្រោះអង្គជាពេលបួងថ្មីថ្មីសំភារៀនធរៀនទាំងអង្គសពីគ្រូអាចារ្យពេលបួងថ្មីថ្មីសំភារៀនធំរៀនទាំងអង្គសពីគ្រូអាចារ្យមានតែវត្តទេដែលជាសាលាឲ្យខ្ញុំមកសិក្សាអង្គសសង្ឃខ្មែរលោកគ្រូដឹករំមៃកែប្រែមកវែអោវាស្នាងមើលរត់ពីសាំងពុទ្ធសង្ឃរាជថ្មីប្រពន្ធណាគ្មានថ្មីលៃបើកសាលាមើលរត់ពីសាំងពុទ្ធសង្ឃរាជសពងសាខ្ញុំបងណាគុំចៅអធិការវត្តលាអើពុកម្ដាយព្រមទាំងអើយបរិស័ទចេញទៅអសពងសាចំណេះរបៀន
รอบชีเอาทลาไทยถือเอาไอ้เจ็ดขมายคงมองไอ้สอบไทยในกรรมโอชีกรา